អ្នកកษาតជើងចាស់ចោតសួរអក្កនីយុត្តអន្តរប្រវត្តិថាតើហ៊ានអនុវត្តច្បាប់ចម្ពោះនិកົມមជនវៀតណាមដែរឬទេបន្ទាប់ពីជំនាត់ការរុះរើបាយចិញ្ចឹមត្រីផ្ទះបណ្ដៃទឹកនិងសំណង់មិនរៀបរយតាមដងទន្លេលោកឃុងស្រេកអភិបាលរដ្ឋនីភ្នំពេញទទួលបានការគាំទ្រយ៉ាងខ្លាំងក្លាពីមហាជននោះលោកសួយសុភីអ្នកកษาតជើងចាស់ដែលធ្លាប់ជិញមុខរិះគន់វៀតណាមបានចោតសួរទៅកាន់នាយឧត្តមសេនីយ៍គៀតចន្ទរិទ្ធអក្កនីយុត្តនៃអក្កនីយគធានអន្តរប្រវត្តិថា តើហ៊ានអនុវត្តច្បាប់អន្តរប្រវេសចម្ពោះនីតិកុមជនវៀតណាមដែលមករស់នៅលើទឹកដីកម្ពុជាដោយខុសច្បាប់ដែលឫទេតាមរយៈគេហទំព័រ Facebook កាលពីថ្ងៃទី14មិថុនាលោកសយសុភីបាទចោតសូថាដល់វិញអគ្គនាយកដ្ឋានអន្តរប្រវេសម្ដងហ៊ានឬមិនហ៊ានរិះទូទាំងនគរអបអរវិធានការរដ្ឋបាលស្លាករីកទានី ឥឡូវដល់វិញអគ្គនាយកដ្ឋានអន្តោប្រវេសន៍ម្ដងតើឋានៈដឹកនាំនៃអគ្គនាយកដ្ឋានហ៊ានឬមិនហ៊ានអនុវត្តច្បាប់អន្តោប្រវេសន៍ចំពោះនិកុមកជនយួនដែលរស់នៅបង្កអនាធបតីបំពល់បរិស្ថានទន្លេតើពួកគេមកស្រុកខ្មែរពេលណាមានលិខិតឆ្លងដែនដែរឬទេដូច្នេះរាជរដ្ឋាភិបាលបានព័ត៌មានច្បាស់នៅពេលដែលអគ្គនាយកដ្ឋាននឹងបំពេញភារកិច្ចបន្ត ជាមួយគ្នានេះលោកសយសុភីបានស្នើឲ្យអគ្គនាយកដ្ឋានអន្តរប្រវេសន៍ត្រូវបង្ហាញពីភាពមិនម៉ាត់អនុវត្តច្បាប់ដោយមិនខ្លាចក្រែងអ្វីឡើយលោកសយសុភីអគ្គនាយកមកឆិមមណ្ឌលព័ត៌មានតាម7បានបានតាមដានយ៉ាងដិតដាល់នៅចំណាត់ការក្តៅរបស់អាភិបាលរេតនីភ្នំពេញចុះរុះរើផ្ទះបណ្ដៃទឹកនិងបាយចិញ្ចឹមត្រីដែលភ្នាក់ងារច្រើនជារបស់ជំនឿជាតិវៀតណាមនោះបានលើកឡើងថា ប្រទេសថៃមិនបានផ្ដល់សេចក្តីច្បាស់ឲ្យអ្នកកុមារជនវៀតណាមច្បាស់នោះទេទោះបីຮູ້នៅរហូតដល់ចិត្តស្លាប់ទៅវិញក៏ដោយ